7យុទ្ធសាស្ត្របង្កើតទ្រព្យសម្បត្តិនិងសេចក្តីសុខ7 strategy for wealth and happiness ទស្សនវិទូអន្តរជាតិខាងវិស័យធុរកិច្ច Chimron ប្រែសម្រួលដោយ Dalida មេតិកាថ្ងៃដែលធ្វើជីវិតរបស់អ្នកផ្លាស់ប្ដូរជំពូកទី1ពាក្យគន្លឹះចំនួន5យុទ្ធសាស្ត្រទី1ឥទ្ធិពលនៃគោលដៅជីវិតជំពូកទី2គោលដៅកត្តាដែលលើកកម្លាំងចិត្តរបស់មនុស្សជំពូកទី3របៀបកំណត់គោលដៅជីវិតជំពូកទី4របៀបធ្វើឲ្យគោលដៅធ្វើការឲ្យយើងយុទ្ធសាស្ត្រទី2ការស្វែងរកចំណេះដឹងជំពូកទី5ផ្លូវទៅកាន់គតិបណ្ឌិតយុទ្ធសាស្ត្រទី3រៀនអំពីរបៀបផ្លាស់ប្ដូរជំពូកទី6ភាពអស្ចារ្យនៃការអភិវឌ្ឍខ្លួនឯងយុទ្ធសាស្ត្រទី4ការគ្រប់គ្រងហិរញ្ញវត្ថុជំពូកទី7របៀបដើម្បីជោគជ័យលើសេរីភាពខាងហិរញ្ញវត្ថុយុទ្ធសាស្ត្រទី5ការគ្រប់គ្រងពេលវេលាជំពូកទី8របៀបដើម្បីខ្លាយជាអ្នកគ្រប់គ្រងពេលវេលាដោយច្បាស់លាស់បំផុតយុទ្ធសាស្ត្រទី6ដាក់ខ្លួនអ្នកឲ្យស្ថិតនៅក្នុងចំណោមបុគ្គលជោគជ័យជំពូកទី9គោលការណ៍នៃការសេពគុមិតយុទ្ធសាស្ត្រទី7រៀនអំពីសិល្បៈនៃការរស់នៅល្អជំពូកទី10ផ្លូវនាំអ្នកទៅកាន់របៀបរស់នៅដែលកាន់តែសម្បូរបែបជំពូកទី11ថ្ងៃដែលធ្វើឲ្យជីវិតរបស់អ្នកផ្លាស់ប្ដូរសេចក្តីផ្ដើមថ្ងៃដែលធ្វើឲ្យជីវិតរបស់អ្នកផ្លាស់ប្ដូរបន្តិចក្រោយពីឈានដល់អាយុ25ឆ្នាំខ្ញុំបានជួបមនុស្សម្នាក់ឈ្មោះថា Il Shop មិននឹកស្មានថាការបានជួបជាមួយមនុស្សម្នាក់នេះជីវិតរបស់ខ្ញុំមានការផ្លាស់ប្ដូរដល់ថ្នាក់នឹងសោះមុនជួបលោក Il Shop ជីវិតរបស់ខ្ញុំគឺពោរពេញទៅដោយក្តីអាម៉ាស់ដោយមនុស្សមួយភាគធំទៀតដែរខ្ញុំរស់នៅក្នុងភាពអាប់អួរមានភាពជោគជ័យនឹងក្តីរីករាយតិចតួចជាទីបំផុតមែនហើយខ្ញុំមានការចាប់ផ្ដើមមួយដ៏ល្អព្រោះបានធំដឹងក្តីនៅក្នុងបរិស្ថានដ៏ល្អស្អាតនៃសហគមន៍កសិដ្ឋាននីតិនិរដីនៃរដ្ឋ Idaho មិនឆ្ងាយប៉ុន្មានពីឆ្នេរទន្លេឈ្មោះ Snake River នៅពេលខ្ញុំចាក់ចេញពីស្រុកកំណើតនេះខ្ញុំពោរពេញទៅដោយក្តីសង្ឃឹមថាអាចសម្រេចមួយចំណែកធំនៃក្តីស្រមៃរបស់ជនរួមជាតិអាមេរិកប៉ុន្តែរឿងរ៉ាវគឺមិនដូចអ្វីដែលខ្ញុំបានសង្ឃឹមទុកនោះឡើយបន្ទាប់ពីបញ្ចប់ថ្នាក់វិទ្យាល័យខ្ញុំបានបន្តការសិក្សានៅសាកលវិទ្យាល័យដែរតែនៅពេលរៀនចប់ឆ្នាំទី1ខ្ញុំចាត់ទុកខ្លួនឯងជាមនុស្សឆ្លាតដូច្នេះក៏សម្រេចចិត្តឈប់រៀនក្រោយមកទើបដឹងថានេះគឺជាកំហុសដ៏ធំបំផុតនៅក្នុងចំណោមកំហុសធំធំផ្សេងទៀតដែលខ្ញុំបានធ្វើកាលពីពេលនោះប៉ុន្តែចិត្តរបស់ខ្ញុំនៅតែពុះកញ្ជ្រោលខ្លាំងណាស់ចង់តែធ្វើការរកលុយនិងតែងជឿជាក់ថាវាមិនពិបាកទេសម្រាប់ខ្ញុំក្នុងការរកការងារធ្វើហើយពិតមែនខ្ញុំក៏រកការងារបានមែនរកការងារធ្វើគឺមិនពិបាកឡើយប៉ុន្តែកាលនោះខ្ញុំមិនទាន់យល់នៅឡើយទេអំពីភាពខុសគ្នារវាងពាក្យចិញ្ចឹមជីវិតនិងកសាងជីវិតបន្តិចក្រោយពីបានការងារធ្វើខ្ញុំក៏រៀបការមិនខុសអំពីមនុស្សប្រុសផ្សេងទៀតដែលបានក្លាយជាប្តីរបស់គេនោះទេខ្ញុំបានសន្យាជាមួយនឹងប្រពន្ធរបស់ខ្ញុំថានឹងធ្វើឲ្យអនាគតរបស់យើងពោពេញទៅដោយភាពអស្ចារ្យនឹងធ្វើឲ្យសម្រេចក្នុងពេលឆាប់ឆាប់នេះថែមទៀតផងម្យ៉ាងគឺមកពីខ្ញុំជាមនុស្សដែលមានមហិច្ឆតាធំមានចិត្តចង់ជោគជ័យពិតប្រាកដហើយក៏ជាមនុស្សដែលខិតខំធ្វើការខ្លាំងក្លាណាស់ដែរដូច្នេះវាច្បាស់ខ្លាំងណាស់ខ្ញុំនឹងជោគជ័យជាមិនខាននៅពេលចូលដល់អាយុ